បាទសួស្តីលោកយាយតាពុកម៉ែមីមីទាំងអស់គ្នាជាទីនៅរលឹកនិងជាទីគោរពស្រឡាញ់រាប់អានបាទសម្រាប់ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025នេះបាទយើងក៏មាននៅតម្រៃលេខឆ្នោតយួនបាទសម្រាប់ធ្វើការចែកជូនទៅកាន់បងប្អូនអ្នកដែលនិយមលេងទាំងអស់គ្នាសម្រាប់កំសាន្តបាទជាពិសេសបងប្អូនក៏អាចនឹងយកទៅធ្វើការលេងទាំងអស់គ្នាបានផងដែរអញ្ចឹងបងប្អូនមុននឹងយើងចូលទៅកាន់តម្រុយរបស់យើងក៏សូមពុកម៉ែមីមីកុំភ្លេចបាទជួយចុច follow page ចុច like ចុច share ទាំងអស់គ្នាចុច subscribe ចុចជាវបាទហើយបងប្អូននឹងទទួលបាននៅតម្រុយលេខល្អៗជារៀងរាល់ថ្ងៃពី channel ខ្ញុំបាទពុកម៉ែមីមីបងប្អូនយើងចូលទៅកាន់តម្រុយតែម្ដងសម្រាប់ថ្ងៃទី12បាទខែ11នេះបាទសម្រាប់ម៉ោង10:35នាទីព្រឹកចំពោះម៉ោង10:35នាទីព្រឹកនេះបងប្អូនសូមលេខខ្ទង់40និងលេខខ្ទង់50បាទចំពោះខ្ទង់40នេះយើងបូក40គាត់41លេខ A B C D ទៅបាទហើយចំណែកខ្ទង់50គឺយើងយក57 58បាទបាទសម្រាប់ម៉ោង1កន្លះវិញគឺយើងមានលេខល្អមែនទែនបាទសម្រាប់ថ្ងៃនេះគឺលេខពិសេសទៀតហើយបាទសម្រាប់ម្សិលមិញយើងចូលចំចំតែម្ដងសម្រាប់ម៉ោង1និងម៉ោង4នេះហើយសម្រាប់ថ្ងៃនេះក៏យើងនៅតែមានលេខពិសេសសម្រាប់ចែកជូនទៅកាន់បងប្អូនហើយបងប្អូនអាចធ្វើការ chat មកយកទាំងអស់គ្នាបានគឺតាក់ទងតាម chat មកបាទ chat ចូល page ទៅគឺខ្ញុំនឹងចែកជូនទៅកាន់បងប្អូននៅលេខតូចពីរគ្រាប់ឲ្យលេង4ប៉ុស្តិ៍បាទគឺតម្រូវឲ្យលេងទាំង4ប៉ុស្តិ៍ហើយសេវាគឺត្រឹមតែ50000រៀលទេបាទហើយបញ្ជាក់មួយទៀតគឺឆ្នោតចេញចំហើយទើបយកសេវាសម្រាប់ម៉ោង4ក៏ដូចគ្នាសម្រាប់អ្នកដែលចង់បានលេខគ្រាន់តែធ្វើការ chat ចូល page បងប្អូននឹងទទួលបាននៅលេខ VIP ពីខ្ញុំបាទទាំងអស់គ្នាតែម្ដងបាទសម្រាប់ម៉ោង6:35នាទីយើងយកខ្ទង់0និងខ្ទង់10បាទចំពោះខ្ទង់0សូមលេង07 08បុក A B C D រីឯខ្ទង់10យើងយក14និង15បាទ14 15អញ្ចឹងសម្រាប់ពុកម៉ែមីមីទាំងអស់គ្នាបាទកុំភ្លេចអ្នកដែលចង់បានលេខល្អឬក៏កូនសិស្សចាស់ៗរបស់យើងដែលលេខត្រូវបាទអាចធ្វើការ chat ប្រយោគបន្តទៀតបានជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។